មកដល់រឿងថ្មីតើមកដល់រឿងថ្មីនេះតើមានរឿងអីថ្មីទៀតបាទសម្រាប់ការងារបន្តបាទរឿងថ្មីនេះគឺប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការដែលនៅខាងខេត្តបន្ទាយមានជ័យលោកបាទគាត់ថាកូនប្រុសលោកស្នងការខេត្តបន្ទាយមានជ័យរកស៊ីនាំម៉ូតូឡានអត់ពុនចូលក្នុងស្រុកព្រោះតែអាងអំណាចឯពុកបាទអញ្ចឹងអីនេះចូលរឿងមួយទៀតអាហ្នឹងរឿងគេហៅថាប្តីស័ក4ប្រពន្ធស័ក5កូនផ្កាយមួយបាទបាទពិតជាមិនធម្មតាមែនបាទអាចកែខ្លួនបានកែបានទៅបាទកុំយកអំណាចក្រុមគ្រួសារទៅធ្វើអញ្ចឹងបាទវាខូចប្រយោជន៍ប្រទេសជាតិបាទវាខូចប្រយោជន៍ប្រទេសជាតិបាទព្រោះអ្នកឯងធ្វើអញ្ចឹងគឺបាត់ពុននាំចូលរបស់រដ្ឋបាទអញ្ចឹងបុគ្គលម្នាក់ធ្វើអញ្ចឹងចោះ10នាក់100នាក់តើខាតពុនរដ្ឋប្រមាណបាទអញ្ចឹងប្រជាពលរដ្ឋដែលឆ្ងល់នៅតែជាមួយនិយាយចាំថានៅតែជាមួយឪពុកម្ដាយហើយឪពុកម្ដាយមិនបានបដៅកូនឬក៏ឪពុកម្ដាយអនុញ្ញាតបាទអឺម្ដាយបដៅឪពុកម្ដាយអនុញ្ញាតអញ្ចឹងប៉ុណ្ណាបើសិនជាគ្មានការបើកដៃក៏មិនអាចកូនហ៊ានទៅធ្វើដែរបាទអញ្ចឹងយើងគិតថាការបាត់ពុនចូលរដ្ឋនេះគឺធ្វើឲ្យប្រជាពលរដ្ឋត្រូវបាត់ការស្ថាបនាមួយចំនួនពីប្រទេសជាតិពីថ្នាក់ដឹកនាំកម្ពុជាហើយបើប្រជាជនគិតថាអញ្ចឹងហើយសួរថាប្រជាជនមានអារម្មណ៍ណាមួយដែលចង់ទៅបងពុនទេគឺអត់មានអារម្មណ៍ទី1បាទទី2គាត់ថាអ្នកឯងរស់ស៊ីឆ្លងយករបស់ឆ្លងដែនមកអត់ពុនបានខ្ញុំក៏ធ្វើបានដូចគ្នាបាទបាទអញ្ចឹងសូមអញ្ជើញលោកបាទបាទអរគុណលោកបាទមានសេចក្តីរាយការណ៍ពីខេត្តបន្ទាយមានជ័យបានឲ្យ TNM ដឹងថាកន្លងមកនៅពេលបច្ចុប្បន្ននៅតាមច្រករបៀងចំការគោក្នុងស្រុកស្វាយជែកមានការនាំចូលនៅរថយន្តចង្កូតស្ដាំអត់ពុនសេរីខ្ពស់និងម៉ូតូអត់ពុនសេរីខ្ពស់យ៉ាងអនាធិបតេយ្យបំផុតគ្មានសមត្ថកិច្ចនិងមន្ត្រីជំនាញពាក់ព័ន្ធណាហ៊ានបង្ក្រាបទេបាទប្រភពព័ត៌មានបានបន្តថាមូលហេតុដែលសមត្ថកិច្ចនិងមន្ត្រីជំនាញមិនហ៊ានចុះបង្ក្រាបមកពីឈ្មួញម៉ូតូឡាននោះជាកូនប្រុសរបស់លោកអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យកូនប្រុសរបស់លោកអាត់ខែមឈ្មោះខែមសុភ័ណ្ឌទាំងសមត្ថកិច្ចទាំងមន្ត្រីគយនោណានោណាក៏ស្គាល់ដែរអញ្ចឹងហើយបានជាគេមិនចាប់ព្រោះទំនងជាយល់មុខឪពុកបាទប្រភពបានបន្ថែមទៀតថាតាមច្រករបៀងចំការគោគ្រប់គ្រងដោយលោកផ្កាយមួយខួនជឿនមេបញ្ជាការវរៈសេនាតូចថ្មើរជើងលេខ503ហើយអាចមានការខុបខិតជាមួយលោកប៊ុនសេងមេបញ្ជាការភូមិភាគ5ផងដែរគេបន្តថាប្រសិនបើលោកមេបញ្ជាការទាំងពីររូបនេះមិនបើកភ្លើងខៀវឲ្យលោកខែមសុភ័ណ្ឌកូនលោកស្នងការអាត់ខែមទេគឺគាត់មិនអាចធ្វើអ្វីកើតឡើយបាទអញ្ចឹងប្រជាពលរដ្ឋគាត់បានរិះគន់អញ្ចឹងគាត់ថាច្រករបៀងទាំងនោះគឺគ្រប់គ្រងដោយលោកខួនជឿនហើយនឹងលោកប៊ុនសេងនៅតំបន់នោះប្រសិនជាបានបើគាត់មានវិធីនៃការតឹងរឹងគាត់ប្រកាសជាកូនលោកស្នងការមិនអាចធ្វើអ្វីកើតទេបាទណាពិតជាមិនអាចចេញកើតទេដោយសារវាហៅថាប្របួលគ្នារកស៊ីជាចង្កោមបាទអញ្ចឹងអ្វីដែលជាចង្កោមគឺត្រូវបានលាក់បាំងបាទហើយនាំចេញនាំចូលយ៉ាងស្រួលចំណុចទាំងនេះហើយបានធ្វើឲ្យបាត់ពុនចូលរដ្ឋបាទនៅពេលដែលបុគ្គលម្នាក់មានអំណាចធ្វើអញ្ចឹងកូនរបស់គាត់ធ្វើអញ្ចឹងប្រពន្ធរបស់គាត់ធ្វើអញ្ចឹងទៀតនោះគឺពុនរដ្ឋត្រូវបាត់បង់អ្វីដែលបាត់បង់សំខាន់នោះគឺប្រាក់ខែរបស់គាត់នោះគឺត្រូវបើកលុយពីពុនអាករនេះឯងបាទក៏ប៉ុន្តែយើងមិនគិតថាអ្វីដែលគាត់គិតនឹងកំពុងតែត្រូវឬក៏ខុសថ្នាក់ដឹកនាំខាងលើបានដឹងដែរទេតែបើបានដឹងហើយគួរតែមានវិធានការយ៉ាងម៉េចចំពោះរឿងមួយទៀតការដែលធ្វើឡើងដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនចុះផលប្រយោជន៍រៀននៅត្រង់ណាផលប្រយោជន៍រៀនបានមកពីណាគឺការបង់ពុនទាំងហ្នឹងឯងដែលធ្វើឲ្យរៀនយកធ្វើការរកស៊ីត្រឹមត្រូវនាំចូលត្រឹមត្រូវហើយត្រូវបង់ពុនបង់ពុននៅបានផលប្រយោជន៍មកវិញពីការបងពុនរបស់រាជនោះគឺបានទៅកសាងបានទៅប្រាក់ខែគ្រូបង្រៀននគរបាលកងទ័ពបាទ
តែបើអស់លោកនាំគ្នាបំផ្លាញអញ្ចឹងដើម្បីកប៉ៅខ្លួនឯងសួរថាឡានមួយត្រូវបង់ពន្ធប្រមាណបាទបាទអញ្ចឹងឡានមួយបង់ពន្ធយ៉ាងហោចណាស់ក៏ប្រាក់ខែកងតបហ្នឹងមិនតិចជាង10អ្នកក្នុងមួយខែដែរបើអាចបាទបាទនេះគ្រាន់តែគិតត្រុសត្រុសបាទបាទបើឡានកាន់តែថ្លៃប្រាក់ខែបងតាហ៊ានហ្នឹងគឺកាន់ចំនួនរបស់តាហ៊ាននឹងរបស់កងតបនគរបាលហ្នឹងរបស់លោកគ្រូបរិញ្ញាហ្នឹងគឺមន្ត្រីរាជការមួយចំនួនហ្នឹងគឺវាកើនឡើងតាមនោះដូចគ្នាបាទបាទក៏ប៉ុន្តែបើបំផ្លាញម្នាក់មួយម្នាក់មួយបងពុនឧទាហរណ៍ថាឡានមួយពុនប៉ុន្មាន2000ដុល្លារចុះសួរថាត្រូវបើកប្រាក់ខែឲ្យអ្នកណាម្នាក់បានបាទគឺមន្ត្រីរាជការមួយចំនួនបើនិយាយថា1000ដុល្លារចុះប្រហែលគ្រូបរិញ្ញាប្រហែលកងតបក្នុងមួយខែនឹងអញ្ចឹងទៅថាការចំណាយនឹងគឺត្រូវបាត់បង់ដោយសារអស់លោកធ្វើឲ្យបាត់បង់បាទបាទហើយលោកអស់លោកនៅក្នុងតំណែងជាថ្នាក់ដឹកនាំនៅគោលដៅអស់ទាំងនោះហើយបានគប់ខិតជាកញ្ចឹងកោមនឹងអញ្ចឹងទៀតតើការបាត់បង់នេះវាគួរឲ្យសោកស្ដាយឬក៏លោកអស់លោកសប្បាយចិត្តខ្ញុំគិតថាអស់លោកសប្បាយចិត្តព្រោះអីល្ងាចឡើងអស់លោកទៅឈៀងរ៉ាវអូខេសប្បាយដោយសារបានឡានមួយនាំចូលយើងចែកគ្នាបាទបាទចំណុចនេះហើយបាទដែលចង់និយាយថាបានទៅរកស្រីទៅរកស្រាចុងក្រោយនឹងមានឆ្លោះគ្នាដោយសាររឿងនឹងឯងចែកគ្នាអស្មារតីតាបាទអរគុណលោកសុំជើងតោះបាទកន្លងមកលោកនេសវឿនអគ្គស្ដងការនគរបាលជាតិបានប្រកាសឲ្យបិទច្រករបៀងទាំងអស់បាទព្រោះច្រករបៀងទាំងនេះបាននាំមកនៅការបំផ្លាញពលរដ្ឋបាទនឹងការដឹកជញ្ជូនខុសច្បាប់ឬក៏ដឹកគ្រឿងញៀននៅតាមច្រករបៀងទាំងនោះបាទអញ្ចឹងហើយបានលោកនេះសវឿនតែងតែដាស់តឿនដល់នគរបាលឬក៏មន្ត្រីដែលនៅតាមច្រករបៀងទាំងអស់មេត្តាឲ្យបិទប៉ុន្តែករណីនៅច្រកចំការគោនេះហាក់បីដូចជាមិនស្ដាប់នៅប្រសាសន៍របស់លោកអគ្គស្នងការនគរបាលជាតិឬក៏មិនបានយកទៅជាស្ដាប់មិនយឺមិនដឹងទេបាទប្រសិនបើមន្ត្រីទាំងអស់នោះនៅតាមច្រករបៀងហ្នឹងគាត់ស្ដាប់ឬក៏គាត់គោរពតាមបទបញ្ជាគឺប្រកាសជាគ្មានម៉ូតូឡានគេចពន្ធចូលមកបានទេបាទព្រោះថាម៉ូតូឡានទាំងនោះអ្នករកស៊ីហ្នឹងមិនអាចយកម៉ូតូហ្នឹងបត់ដាក់កប៉ៅអាវឬបត់ដាក់កប៉ៅខោបានទេបាទព្រោះម៉ូតូនាំមកម្ដងនោះច្រើនគ្រឿងណាស់បាទហើយរថយន្តសិតតែទំនើបទំនើបបាទហើយចឹងហើយដូចលោកមានប្រសាសន៍មិញថាវាអាចជាការរកស៊ីជាប្រព័ន្ធបាទអញ្ចឹងដោយថាទី1នោះកូនលោកស្នងការស្រាប់អញ្ចឹងគេចេះតែយល់មុខឪយ៉ាងផងទៅហើយម្យ៉ាងទៀតគេចែកប្រយោជន៍គ្នាផងទៅក៏ចេះតែឲ្យនាំមកបាទដល់ពេលនាំមកអញ្ចឹងទៅម៉ូតូចូលមកដល់ក្នុងក្រុងហ្នឹងចូលមកដល់ក្នុងក្រុងបានមន្ត្រីកយចាប់ដាក់ចាប់វិញបាទអញ្ចឹងចាប់ឈ្មោះនេះបាទកន្លងមកមានរឿងឆ្លោះគ្នាបាញ់បាញ់មកបាញ់គ្នាទៅបាទរហូតដល់ប្តឹងគ្នាទៅវិញទៅមកដោយសារស្អីរឿងរកស៊ីខុសច្បាប់កិច្ចពន្ធនេះឯងបាទហើយមកដល់ពេលនេះមិនទាន់ដឹងថាត្រូវចាប់អ្នកណាអ្នកណាត្រូវមានទោសបានន័យថាមិនដឹងថាអ្វីដែលជាច្បាប់សម្រាប់អស់លោកនៅកន្លែងគោលដៅនោះធ្វើយ៉ាងម៉េចទេហើយអ្នកកាន់ច្បាប់នៅខេត្តនោះក៏មិនដឹងថាគាត់នឹងរៀបចំស្នាចាប់អ្នកណាមួយមកផ្ដន់ទីតូចឯងព្រោះអីសិតតែខ្សែសិតតែពាក់ព័ន្ធហ្នឹងបាទមើលទៅឃើញថាជាចង្កោមហ្មងដល់អញ្ចឹងរឿងហ្នឹងឆ្លោះគ្នាដើម្បីលៀបសការៈបាទព្រោះតែរឿងលៀបសការៈនោះឯងព្រោះគឺឲ្យមនុស្សទាំងនោះជាឋានៈដឹកនាំជាប៉ូលីសជាសមត្ថកិច្ចនោះនៅជ័យដែរគឺបាញ់បោះគ្នាបាទនេះផលប្រយោជន៍បាទផលប្រយោជន៍នៅពេលដែលចៃគ្នាមិនស្មើគឺទៅជាចំនួនទៅជាចំនួនវិបាយការចេញមកអញ្ចឹងធានអំចង់និយាយថារឿងនេះមែនធានអំមិនដឹងទេតែពិតឲ្យប្រកាសទៅគឺបែកធ្លាយពីអ្នកទាំងនោះឯងដែលបញ្ចេញមកខ្លួនឯងបាទអញ្ចឹងអ្វីដែលយើងទទួលបានគឺអាចកំបាំងគ្មានលេខលាក់ចិត្តទេបាទបាទអញ្ចឹងករណីនាំម៉ូតូឬក៏ឡានអត់ពុនសេរីខ្ពស់ខ្ពស់ចូលមកតាមច្រកចំការគោនេះបាទTNM មិនដឹងថាលោកស្នងការជាឪពុកបានដឹងឬអត់នោះទេបាទព្រោះថាឪពុកគាត់ជាប់ធ្វើការផ្សេងរបស់គាត់ដែរបាទអញ្ចឹងជួនកាលកូនទៅឆ្លៀតទៅរកស៊ីអស់ហ្នឹងมันបានរកมันបានប្រាប់ឪពុកក៏មានដែរបាទអញ្ចឹងហើយប្រសិនបើលោកស្នងការអត់ខែមកបាទបានជ្រាបនៅព័ត៌មាននេះ
សូមលោកមេត្តាសួរកូនរបស់លោកថាតើមានរកស៊ីអញ្ចឹងមែនអត់ព្រោះគេបានថតទាំងរូបភាពមានម៉ូតូមានឡានមកបញ្ជាក់ថាម៉ូតូទាំងអស់នោះឡានទាំងអស់នោះគឺលោកខែមសផាន់បាទកូនប្រុសរបស់លោកជាអ្នកនាំមកបាទហើយនាំមកនេះគឺតាមច្រករបៀងចំការកោហ្នឹងហើយច្រកចំការកោនោះមានលោកផ្កាយមួយខុសជឿនបាទជាអ្នកគ្រប់គ្រងហើយនៅមានលោកប៊ុនសេងជាមេបញ្ជាការភូមិភាគ5នៅទីនោះទៀតបាទប្រសិនបើលោកទាំងពីរនាក់មិនបាក់ដៃបាទមិនបាក់ដៃខ្ញុំជឿថាកូនលោកស្នងការមិនអាចក៏បានមករួចនាំចូលបានទេបាទនេះករណីនៅច្រករបៀងចំការកោបាទអញ្ចឹងហើយនៅតាមច្រកអន្តរជាតិផ្សេងផ្សេងទៀតដូចជាមានឡានឬក៏ម៉ូតូដែលចូលមកកិច្ចពន្ធណាលោកបាទខ្ញុំអត់បន្ទោសអ្នកណាទេគឺខ្ញុំបន្ទោសកយនឹងតែម្ដងបាទព្រោះមន្ត្រីកយតែងតែប្រចាំនៅច្រកអន្តរជាតិនោះជានិច្ចបាទនៅក្នុងអ្នកដែលសំខាន់ជាងគេគឺកយច្រកដើមទីហ្នឹងហើយបាទគឺនគរបាលសេដ្ឋកិច្ចធម្មតាអីវ៉ាន់អស់នេះធ្លាប់ឆ្លងដែនទៅបំពេញបេសកកម្មរបស់ក្រសួងព័ត៌មានបាទដែលបញ្ជូនទៅអញ្ចឹងគឺធម្មតាអីវ៉ាន់របស់យើងយើងអត់មកយកទៅតាមជាប់រហូតទេទៅដល់កន្លែងកយហ្នឹងគឺយើងដាក់បញ្ចូលទៅកន្លែងគេត្រួតពិនិត្យបាទបាទប៉ុន្តែយើងឆ្ងល់ថាហេតុអ្វីបានជារឿងមួយចំនួនត្រូវបានធ្លាយចេញមកមានមន្ត្រីកយមួយចំនួនជំរិតយកលុយគេតែម្ដងបាទឧទាហរណ៍ថាទិញកសៅទិញក្រែមយកមកលាបថាឃើញរបស់ល្អពីក្រៅប្រទេសនាំចូលមកអញ្ចឹងបាទគឺជំរិតស៊ីដាច់របស់គេមកបាទបាទទាហ្នឹងគឺទាហួសពីតម្លៃដែរឧទាហរណ៍ថានាំអីវ៉ាន់ចូលមកសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនក្នុងចែកបងប្អូនក្រុមគ្រួសារហ្នឹងថាមក100ដុល្លារ200ដុល្លារចុះបាទគាត់ទាហ្នឹងគាត់ទាហ្មង850,000បាទអញ្ចឹងគាត់ទា850,000បានឲ្យយកអញ្ចឹងជូនគាត់តែម្ដងបាទចំណុចនឹងហើយដែលមានអ្នកស្រីម្នាក់ដែលគាត់ប្រាប់ខ្ញុំនោះគាត់ថាគាត់នៅឃើញថាឃើញរបស់ល្អនៅក្រៅប្រទេសគាត់ទិញមកផ្ញើបងប្អូនទៅហើយ200ដុល្លារវាមិនប្រមាណទេបាទប៉ុន្តែយកមកវាខ្ចប់របស់គាត់គឺយកទាតម្លៃរបៀបអញ្ចឹងដល់ទាតម្លៃរបៀបលើគាត់ថាបើសិនជាលោកចង់បានយកចុះដោយសាររបស់នេះខ្ញុំទិញទៅចែកបងប្អូនបាទតែបើលោកទានោះវាហួសពីទិញមកទៅទៀតបាទអញ្ចឹងលោកពិតជាចង់បានណាស់ទៅហើយបាទបាទអញ្ចឹងវាមិនខុសពីប្រជាជនមួយចំនួនដែលបោះចំនួនក្រោយប៉ុលពតហើយនឹងចំនួនប៉ុលពតហែលត្រង់កាត់មកគាត់ថាមកគាត់ថាសុំតែមករស់ឯងប៉ុន្តែដល់ពេលបានរស់ហើយគាត់ចង់បានអីទៀតឯងបាទបាទគាត់ចង់បានឡានចង់បានកង់ចង់បានម៉ូតូចង់បានម៉ូតូចង់បានឡានលោកហ្នឹងគាត់ចង់ក្តោបក្តាប់ណាស់ថាការងារហ្នឹងត្រូវតែខ្ញុំនិយាយអ្នកនិយាយតែខ្ញុំនិយាយថាម៉េចគឺអញ្ចឹងហ៎ណាចំណុចហ្នឹងគេថាខ្ញុំអ្នកកាន់នៅកយឡៃនេះឧទាហរណ៍អញ្ចឹងណាបាទខ្ញុំថាអារបស់ហ្នឹងមកខ្ញុំចង់បានខ្ញុំមានទីសាសនិយាយថាអីថាអាហ្នឹងប្រហែលជា200ដុល្លារទេតើអញ្ចឹងខ្ញុំទារតាំងពី820,000ឥឡូវ820,000មានលុយបង់យកទៅបាទបង់ពុនបាទមន្ត្រីកយមន្ត្រីអីហ្នឹងគាត់និយាយអញ្ចឹងទៅគឺបានរបស់គាត់ហើយបាទក៏ប៉ុន្តែអ្វីដែលសំខាន់មួយទៀតរបស់ដែលខូចគុណភាពដូចជាការនាំចូលស្អីខ្លះជ្រូកជ្រូកប៉ុនប៉ុណ្ណាណៃអត់វិចអត់ខ្ចប់អត់កប់ក្នុងអីបាំងទេបាទហេតុអីមកកើតមកតាំងពីវៀតណាមរហូតដល់ខេត្តបាទចូលមកបំទីមានជ័យបាទហេតុអីបានគេមិនទិញពីថៃទីមានជ័យវិញមាននៅគៀកជាងហេតុអីបានចូលប្រហែល3-4ខេត្តមកឆ្លងមកដល់ទីមានជ័យមិនលេងអញ្ចឹងកយអស់លោកនោះគាត់នៅធ្វើណានៅទីណាអញ្ចឹងកម្មវិធីព័ត៌មានរបស់យើងនេះក៏សូមសំណូមពរទៅលោកអាត់ខែមថាសួរលោកសួរកូនប្រុសរបស់លោកមើលតើគាត់បានប្រព្រឹត្តអញ្ចឹងមែនអត់ទេបាទតើបើសិនជាមិនបានប្រព្រឹត្តហេតុអីសារព័ត៌មានគេនិយាយបាទសារព័ត៌មានគេដឹងគ្រប់គ្នាអញ្ចឹងគួរតែអស់លោកហៅកូនរបស់លោកមកមួយទឹកអីដល់កែគាត់កំអាងតំណែងពុកកំអាងតំណែងអ្វីមួយនៅក្នុងស្ថាប័នរដ្ឋកេងប្រវាញ់របស់រដ្ឋគឺកេងកម្លាំងរបស់ប្រជាជនហើយបាទបាទសូមជួយលោកតជុំវិញនៅព័ត៌មាននេះបាទសូមលោកអភិបាលខេត្តបន្ទាយមានជ័យបាទសូមមេត្តាមើលនៅរឿងនេះផងហើយរឹតបន្តឹងបាទនៅតាមច្រករបៀងនោះផងព្រោះថានៅតែមានការនាំតំណែងចូល
đòi khó chấp bạc từ lâu ấy, bà chân xong lúc áp bị bà mê ta mơ lửa bà nhà ổn đi phò bà hỏi chị bà xe tệ tôn tương kháng tu tu thi ấn âm chương chống mần ai cầm đại tầm nông xong ca bỏ xa này bị lô át khám nâng lô khuôn chương có đôi chì lô bôn xe ba tê bà bà tha ọt miên lê tầm đại tầm nông hỏi chị bà xe lúc khám xa phoan tòa tầm nông đà trang bàn mặt tệ cầm nất riêng quạt rí côn tha lô cầm bông tài nôm mặt tố sử dụng bước bước ọt bốn lan sử dụng bước bước ọt bốn châu bà chân bà sân bà lô tham ca để dây bỏ bà chưa bà rốt nằm trăm trơ rùa sẽ cái đây rí ca nằm mình bắt lo hay chân lô ai bỏ xa rai bà lô ai bỏ xa rai chun mà bà chôm nằm bỏ xa rai chun đòi rí rí bà hay lấy tù sạp bà dương chôm tập bình đẹp cứ nâng lưu cái chọ tù tù nâng sạp hói bà chân xôm ọ côn hói bà sân chìa miên cả này nâng cả lạng men xôm lục mê bình chia ca nâng tí nụ bà mê ta rất bẩn tập tới bà hay chốp tới bà bố lục nên sở vươn à kẹt xôn ọ côn bà chết lục thóp bà miên chả đo hói bất chả rõ miên rõ nụ mình ao miên tầm nê chả ká thê bà tay nê chả rõ chẳng ká cô đi nê tà miên xô thà ta lục rục bà chìa rõ bò ถนัดดักนอนเลยอ๋อแบบหรือปัญหาจะเป็นพวกเลขหน้ามวยขยมกรณ์ที่เอาอยู่บอลดีการบัดปัจจัยตรมตรายก็ปัญไตเข้าไปเลขหน้าบัดมวยเตี้ยคือสำหรับเชียร์การออกมาได้แต่ตัวเพื่อการในประเทศนั้นยื่นมันกู้บัดตีตรายอันยันไอ้ก็แต่เพื่อปัญไตตรายจังกุลที่ตรมตรายเลยขัดอันยันไอ้ตรมตรายมาก็ม้อยก็ออกกลางอีกเพื่อเตี้ยท่าเราเดาการพอเราใส่ไว้มาเยื่อพิจารณ์ได้ก็ท่าเราได้หรอดำเสาคือดาวไทยดาวชาวอะไรหล่อหอยอ่างเพลียงอ่างตึกจังดาวไทยเด้ก็จังยัยทำเหมือนแมนมันบ้านดาวไทยเด้เมียนกรุงกรัวซาก่อนดาวไทยจ่าจ่าใหญ่ตายหรือก็ปนในดาวไทยจังไงประเดี๋ยวเธอกาเตอร์หรือก็ประเดี๋ยวปนเธอกาเตอร์ไม่ในเมืองไทยเสาสลายดังเตอร์จังจำนวนนี้ยื่นก็สนมปอเตอร์เรียลถาบ้ากระโดดจิตนาลองกับปูปูเมตตาช่วยกึศปีปัญหาชะลอระเบียงมาจำนวนนี้ การนอนโจงการบัดนั่งคือปัจจัยตรมตรายปัญไตจำพวกเชียร์กัสกอปัจจัยเรียดแต่ตรายเดือดเฟือกากูแต่มีนหลักหน้ามวยสำรองสำรู้เลยก็บ้านเดือดเฟือกาอย่างสู้ลบ่าบ่าผมยิ่งถ้าบัดเอ้ยกิบบัดเอาให้มันน้อยเต้าเอ้ยแต่อะไรท่อมมันมันจังก็เท่าจำนายเป็นประมาณจังปีสระนี้จังปีเจาะนี้เต้าเต้าเต้าอะไรเจาะท่อมได้แต่เฟือกาบ่าบ่าจังลุยได้เท่าจำนายยิ่งเต้ากึศบ่าจะเพียบเจเน่ดังน้อมเต้ากึศฮะการจำนายน้องวิลวิมัยบ่าจัง รถจำนายไอ้รู้กับเจี๊ยบรถดูนายแต่จำนายบ่กอดมีนลัดเพียบจำนายแต่ลงนายจังแม่นกอดมันสับจัดตัวการในสกีได้กอดตัวการในสกุลนายให้จังถูกกระทะเจาะบัดแม่นบัดต่ำนิ่งแต่เขาชิบบัดการเจนโจ้แต่เขมีนแหลกหน้าปัจจัยเตะตำเตอร์เขมีนการอะไรเงี้ยตำเตอร์เตอร์บองโจ้อย่างไม่เตอร์เจนโจ้ตามพลอยทอมบ้านในท่าเจาะที่อันตรายเจี๊ยบทอมทอม มันไม่น่าจะเอาตัวนี้จะเอาตัวยื่นช่องยิ่งทายยื่นบัตรคือการนอนโจลระเบียบนี่ปัญไตยื่นอ่านอนุญาตไอ้ประชีพบรอดหนึ่งการการเจนโจลคือการระบบประชีพบรอดดำใบบรอดเหมือนการเงินเพื่อเมียนลุยเมียนจำโนลดำใบตัวตรงจีพิบตัวซาบอกกอดบ่านั่งไอ้สมอคุณชมสมระติดดำใบจุบมาเจ้าอุปถัมภ์กรรมที่บัตรเก็บจุบเคลียบ